សូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងពធវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យជាបនកិច្ចជូនចំពោះលោកតាឧបាសកហ៊ីហឿនដែលបានទទួលមរណភាពទៅកាន់លោកខាងមុខនាពេលថ្មីៗនេះគឺកាលពីថ្ងៃអង្គារ3កើតខែបុស្សឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី8ខែមករាឆ្នាំ2019វេលាម៉ោង3រសៀលក្នុងជនមេយុ81ឆ្នាំដោយជារាពាធក្រុមគ្រួសារនៃសពមានអ្នកស្រីហ៊ឿនសាវីអ្នកស្រីហ៊ឿនសវ៉ាតនិងលោកហ៊ួនកកអ្នកស្រីហ៊ឿនម៉ៅនិងលោកផុនផលលោកហ៊ឿនផុនអ្នកស្រីធីលោកហ៊ឿនភៀបអ្នកស្រីសុកសម្បត្តិលោកហ៊ឿនថៃអ្នកស្រីខុនសុភាពលោកហ៊ឿនកំហៈអ្នកស្រីសុងចិន្តាតែមានប្រយោគដោយឧបាសកហ៊ឿនហ៊ីបានហ៊ីហ៊ឿនបានធ្វើមរណភាពទៅកាន់លោកខាងមុខនាពេលម្សិលមិញនេះវេលាម៉ោង3រសៀលថ្ងៃទី8មករាថ្ងៃនេះទី9មករា2019ហើយក៏និមន្តអង្គអាត្មាភាពឲ្យជាធម្មកថាសម្ដែងពធទេសនាចែកជូនជាធម្មទានសម្រាប់ព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទអ្នកស្ដាប់ពធទាំងនៅទីនេះនិងទាំងតាមបណ្ដាញអ៊ីនធឺណិត Facebook វិទ្យុអីជាដើមសំឡេងអាត្មារៀងស្អកញោមបានលឺយ៉ាងធំចឹងណាវារៀងស្អកបើស្អកពីម្សិលមិញហ្នឹងទៅទេសនាបិណ្ឌស្រូវនៅឯឃុំលេបូមេក្រូលើចុងឈើទេសនាក្រោមផ្ទះហើយក្នុងហើយអត់សូវលឺចឹងចេះតែស្រែកយកឈ្នះឲ្យគេលឺនេះវាចឹងហ៎ខ្លាចគេមិនលឺណាញោមក៏ស្រាប់ដល់ពេលល្ងាចបន្តិចរៀងស្អកហើយដល់ពេលម៉ោង6ល្ងាចម្សិលមិញទៅទេសនៅអសីកែវជាមួយលោកម្ចាស់ផុនភក្តីស្រាប់មុនទៅទេសលើឡានសាកលើឡានហើយកូនសិស្សអាកូននេះគេថាលោកគ្រូសំឡេងដូចខេមហ្នឹងឡើយគេថាអញ្ចឹងណាញោមក៏វាស្អកហ្នឹងហើយតែជាស្អកដូចខេមទៅវិញញោមប៉ុន្តែវារៀងដូចបែកអាម៉េចដូចជាធំជាងមុនអាម៉េចប៉ុន្តែសំឡេងថ្មឆក់មីក្រូញោមនៅតែក៏អួតដែរញោមណាអួតទៀតអាហ្នឹងអួតទៀតបាទឥឡូវដល់ពេលសំដែងធរហើយដបងវាអញ្ចឹងតែដល់វាជក់តិចទៅលែងអីហើយវាដូចម៉ាស៊ីនយើងប្រឆេះដបងវារៀងកធៈតែដល់យើងក្រងទីដូចម៉ូតូវាចង់លុតចង់អីបន្តិចតែដល់រោទៅមកងោងហ្មងបាទឥឡូវលោកតាហ៊ឿនបានស្លាប់ចោលយើងជាកូនជាចៅជាញាតិជាមិត្តពីម្សិលមិញម៉ោង3ក្នុងជនមាយុ80 81កាលពីបុណ្យរបស់លោកតសែនៅខាងត្បូងនេះអាត្មាថា83ហើយទេសនាអាត្មាថាទេសមិនអស់ទេចាំមើលមានញោមណាស្លាប់ចាំមកទេសបន្ថែមដល់ឥឡូវបែរទៅជាមកទៅហ៊ឿននៅក្បែរគ្នាហ្នឹងអញ្ចឹងគេអាចថាលោកកៅដាបែរចង្រៃហ្មងគេអាចថាអញ្ចឹងណាញោមអឺអញ្ចឹងនិយាយឲ្យហើយកុំថាអាត្មាចង្រៃណាញោមណាកុំថាអីថាវ៉ាន់ណានិយាយគ្នាហើយកុំខឹងបើចង់ខឹងខឹងអាចារ្យភូមិព្រោះអាចារ្យភូមិអាចារ្យខ្មោចអាត្មាលោកទេសទេមិនមែនអ្នកដុតទេប៉ុន្តែទោះថាក៏ដោយមិនថាក៏ដោយមនុស្សតែដល់ពេលគឺស្លាប់ហើយមិនថាអញ្ចឹងឯងញោមទៅពាំងត្រាកុកគ្រាមរះព្រៅអញ្ចឹងអស់គ្នាទៅបាទអញ្ចឹងមែនទេតែដល់ពេលស្លាប់គឺស្លាប់ហើយស្លាប់យប់មិនដឹងស្លាប់ថ្ងៃមិនដឹង ស្លាប់ម៉ោងប្រហែលមិនដឹងទេប៉ុន្តែតែដល់ស្លាប់គឺស្លាប់ហើយហើយបើដល់ស្លាប់ហើយយើងប្រាប់ថាទេខ្ញុំសូមអភ័យទោសលោកស្លាប់ខ្ញុំរវល់ណាស់ចាំមើលខែក្រោយយើងតនេបន្តិចចាំលោកស្លាប់ឯងមកខែនេះមិនបានទេរវល់ណាស់ការគេ3ទៀតមិនទាន់ស៊ីហើយទេចាំស៊ីការគេហើយខែក្រោយងាប់យកមកនិយាយអញ្ចឹងដាក់លោកងាប់ក៏លោកងាប់មិនអាណិតយើងដែរមែនទេញោមឬយើងអាចលើកហេតុផលយើងជ្រៅបន្តិចថាបបពិតលោកងាប់ដល់ចម្រើនខ្ញុំខែនេះរវល់ណាស់លុយធនាគារគេមិនទាន់សងរួចទេចុះបើសិនលោកងាប់មកយកខ្ញុំតើបានតាណាជួយរកលុយនេះសងគេសូមលោកងាប់មេត្តាអនុគ្រោះឲ្យខ្ញុំផងចាំ10ឆ្នាំទៀតលោកងាប់ឯងមកយកចុះលោកងាប់អត់ស្ដាប់យើងជាពាក់លុយគេទេណាញោមដល់ទៅមើលមុខម្នេះកណាឬនេះដល់នេះអត់មើលមុខអត់កណាឥឡូវម្ដងទៀតណាញោមដល់អញ្ចឹងទៅអញ្ចឹងបើរវល់ចាំបាច់សុំច្បាប់លោកងាប់ងាប់អត់អាណិតយើងទេដូចអាត្មាអញ្ចឹងលោកសង្ឃអាត្មាថាឥឡូវទៅជាង30ទេលោកងាប់ចាំ120ចាំងាប់ឥឡូវអាត្មារវល់ឡាឡងនិយាយប៉ុនទទួលទេសនាគេរាល់ថ្ងៃចុះបាទអាត្មាងាប់បានណាទៅទេអញ្ចឹងលោកងាប់អញអាណិតអាត្មាទៅយកអាចារ្យភូមិទៅទុកអាត្មាហ្នឹងក៏ទៅទេសឲ្យស្ដាប់អញ្ចឹងឧទាហរណ៍ទេណាមិនមែនយើងទៅថាអីអាចារ្យភូមិទេឧទាហរណ៍ទេលោកងាប់មិនអាចអាណិតអាត្មាបានទេតែដល់ពេលងាប់គឺងាប់ហើយមែនមែនញោមអញ្ចឹងរវល់យ៉ាងណាក៏ដោយងាប់មិនអាណិតយើងទេដូច្នោះហើយបានមានពាក្យមួយលើកឡើងថារវល់ជជែកឥតខ្លឹមសាររវល់ផឹកស្រាជុំមិត្តភក្តិរវល់ដោះស្រាយឲ្យរាគៈរវល់ជាប់ធ្នាក់នរកលោកីអាហ្នឹងរវល់សិរវល់មែនទេរវល់រវល់ទាំងអស់ហ្នឹងក៏មិនអាចគេចផុតពីស្លាប់បានដែរអញ្ចឹងអ្វីដែលសំខាន់ញោមទាំងអស់ទាំងញោមអង្គុយផ្ទាល់ដីញោមអង្គុយលើកៅអីញោមស្ដាប់ឮតាមការ live របស់ Facebook អាត្មាដែលកូនសិស្សមិនបានដាក់ឌុយឲ្យចេះតែ live ទៅមិនដឹងឮអត់អាហ្នឹងឧទាហរណ៍ទេណាក៏យើងក៏ប្រាប់ចឹងទេបាទព្រោះយើងមិនដឹងទៅប្រាប់គេយ៉ាងម៉េចក៏យើងថាចឹងទៅបើបានលេះប្រាប់អាហ្នឹងផងអញ្ចឹងទាំងអ្នកស្ដាប់ទាំងអស់នៅឯនេះនៅឯនោះគឺយើងមិនអាចគេចផុតពីសេចក្តីស្លាប់ហ្នឹងបានទេណែនេះញោមគេចផុតមិនរួចទេយើងពេលនេះគេហៅតែយើងអ្នកដំណើរញោមឯអាត្មាហ្នឹងអ្នកដំណើរតែហឿនអ្នកដំណើរតសែងថ្ងៃមុននោះអ្នកដំណើរលោកកកដាអ្នកដំណើរអាចារ្យភូមិអ្នកដំណើរញោមញោមអ្នកដំណើរសិនអ្នកដំណើរហ្នឹងអត់មានអ្នកមកត្រូវនៅនឹងមកប្រកបទេអញ្ចឹងបានបុរាណលោកថាកាលណាអ្នកដំណើរដូច្នេះកន្លែងនៅអត់ប្រកបចាស់ចាស់ថាអញ្ចឹងណាញោមតែអ្នកដំណើរកន្លែងនៅអត់ប្រកបតែកន្លែងនៅមិនប្រកបអញ្ចឹងកន្លែងដែលនៅមិនប្រកបគឺជាកន្លែងដែលមិនមែនជាកម្មសិទ្ធិមែនមែនញោមនឹងនិយាយតាមភាពជាក់ស្ដែងអញ្ចឹងតែកន្លែងហ្នឹងនៅអត់ប្រកបកន្លែងហ្នឹងអត់កម្មសិទ្ធិនៅលើដីដីរបស់រដ្ឋនិយាយរឿងដីទៅចោះគេហៅថាដីចំណីខ្នល់ដោយគេពងប្រងធ្វើផ្លូវជាតិលេខ2លេខ3យើងមកកកហ្នឹងគេប្រាប់ថាចំណីខ្នល់30ម៉ែត្ររាប់ពីទ្រូងខ្នល់ទៅបើយើងមកនៅក្នុងកំឡុង20ម៉ែត្ររាប់ពីទ្រូងខ្នល់ទៅស្មើនឹងយើងនៅកន្លែងដែលមិនមែនជាកម្មសិទ្ធិយើងហើយរដ្ឋត្រូវការឈូសផ្លូវពេលណាគឺរើអីវ៉ាន់ចេញមិនអាចមកបកែកមួយម៉ាត់ឡើយមែនមែនញោមយ៉ាងណាមិញយើងហ្នឹងអាត្មាហ្នឹងញោមហ្នឹងនៅកន្លែងដែលមិនប្រកបគេហៅថាអ្នកដំណើរអញ្ចឹងបានកំណាប់មួយលោកសរសេរថាជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាសំណាក់អ្នកសាងគុណធម៌ពិតល្អឥតអាក់ព្រោះថាគ្មានអ្នកណាសាងជួសបានសិលធម៌មិនដែលចោលអ្នកដំណើរគឺមនុស្សទេតើនៃរះចាក់ឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានគប់ពីលនឹកស្មានថាបានផុតភ័យបណ្ឌិតមិនដែលស្វែងរកក្តីសុខនៅលើគំនរទុក្ខរបស់អ្នកដទៃតែងប្រាប់ផ្លូវល្អទៀនដល់ប្រពៃដល់ជនគ្រប់វ័យឲ្យចេះចាំផងអ្នកបានធ្វើទៀនពិតជាមានភ័ព្វប្រៀបដូចនាំទ្រព្យចេញពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គង់សល់ចំណេះសល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយចឹងមែនទេញាតិញោមតពាំងទ្រាតែឆេះហើយអស់ហើយអញ្ចឹងដំណើរផ្លូវឆ្ងាយរបស់យើងនេះវាមិនមែនជាកម្មសិទ្ធិរបស់យើងកន្លែងណាមួយទេអត់មានទេញោមមិនអាចមានកន្លែងណាជាកម្មសិទ្ធិរបស់យើងទេចុះបើអត់មានជាកម្មសិទ្ធិអញ្ចឹងគិតអាម៉េចធ្វើប្លង់រឹងអាម៉េចបើមិនមែនកម្មសិទ្ធិផងថាធ្វើប្លង់រឹងយ៉ាងណាក៏នៅតែមិនមែនជាកម្មសិទ្ធិដីធ្លីទ្រព្យសម្បត្តិឈ្មោះរបស់ញោមកម្មសិទ្ធិរបស់ញោមតាមភាពជាក់ស្ដែងប៉ុន្តែបើតាមទិដ្ឋភាពឲ្យប្រកបដីវាគ្រាន់តែជាដីនៅនឹងយូរមកហើយ តពាំងទ្រាហ្នឹងកាល100ឆ្នាំមុនក៏ដីហ្នឹងវានៅតែអញ្ចឹងដែរហើយយើងក៏100ឆ្នាំមុនក៏មិនដឹងនៅឯណាញោមខ្លះទៅកើតឆ្នាំ7ជាងហ្នឹងមកញោមខ្លះកើតកា5ជាងមកញោមខ្លះកើត6ជាងមកញោមខ្លះខ្ជិលរវល់សម័យពលពតកើត8ជាងដល់អាត្មាអញ្ចឹងមកហើយដល់ពេលនាំគ្នាកើតមកបែរជាប្រកាន់គ្នាថាដីនេះដីអញណែទៅចេះចេះទៅវិញផ្ទុយគ្នាណាញោមមិនដឹងថាដីខ្ញុំឬក៏ខ្ញុំរបស់ដីមិនដឹងទេយើងអត់ទាន់ច្បាស់ទាំងអស់គ្នាតែបើវិភាគឲ្យវែងទៅដីនេះវាមានយូរមកហើយមែនមែនញោមមានយូរនៅដីហ្នឹងយូរហើយក៏យូរហើយតាទួតតលុតតលាតលឹកមកយូរហើយបើយូរហើយតែមកដល់ឥឡូវនេះបែរទៅជាយើងកូនចៅជំនាន់ក្រោយហ្នឹងមកឆ្លោះដោយសាររឿងដីហ្នឹងទៅវិញវាសមទេតែវាដុំសមទេដីនេះវាកើតមុនយើងយើងវាកើតក្រោយដីឆ្លោះគ្នាបែកផ្សែងដោយសាររឿងហ្នឹងអាហ្នឹងរឿងដីផងដែលគិតតែជាកម្មសិទ្ធិរបស់យើងបានគេនិយាយថាដីច្រើនថាឲ្យយើងណាញោមគេថាចាំមើលពួកអស់លោកដែលឆ្លោះគ្នាដោយសារអញឥឡូវអញរបស់អ្នកឯងចាំមើលតែអ្នកឯងងាប់អ្នកឯងរបស់អញម្ដងដីគេថាអញ្ចឹងញោមតែប្រយ័ត្នដីថាអញ្ចឹងខ្មាស់ដីមែនទេញោមឥឡូវញោមជាម្ចាស់ដីតែញោមស្លាប់ទៅដីជាម្ចាស់របស់ញោមវិញព្រោះញោមទៅដុតនៅលើដីអញ្ចឹងដីរបស់ញោមញោមរបស់ដីមែនទេញោមណាចាំមើលតិចទៀតដឹងហើយកប់ក៏នៅតែជារបស់ដីដុតក៏នៅតែជារបស់ដីអញ្ចឹងអាហ្នឹងហើយដែលថាវាដំណើរវាឆ្ងាយឆ្ងាយណាស់ហើយវាអត់ប្រកាសថានៅឯណាឲ្យច្បាស់ដូចសាលាសំណាក់ស្មាលើកឡើងមិញហ្នឹងថាជីវិតដូចសាលាសំណាក់អញ្ចឹងញាតិញោមមើលសាលាសំណាក់មិនបាច់និយាយសាលាសំណាក់ទេនិយាយផ្ទះសំណាក់ចេះទៅគេលោកក្មេងគេឆាប់យល់ជាងផ្ទះសំណាក់ឬនិយាយមួយទៀតគេថាសន្តាគារអូតែលឧទាហរណ៍អញ្ចឹងណាញោមទៅខេត្តឆ្ងាយស្រុកឆ្ងាយទៅណាមកណាឆ្ងាយយើងអត់កន្លែងដេកយើងចូលទៅសន្តាគារមួយយប់ឬផ្ទះសំណាក់មួយយប់ដោយតម្លៃគិតថ្លៃធ្នូរួចថាមួយយប់ប៉ុណ្ណេះប៉ុណ្ណេះស្អែកឡើងម៉ោងប៉ុណ្ណេះដាច់អាណត្តិបងលុយ30ដុល្លារមួយយប់ឧទាហរណ៍ណាញោមមិនដឹងផ្ទះនៅណាទេបើឧទាហរណ៍ទេណា30ដុល្លារឲ្យគេហើយស្អែកឡើងគេថាម៉ោង2 10ថ្ងៃត្រង់គឺចប់ហើយអស់អាណត្តិហើយអញ្ចឹងចេញទៅញោមមុនម៉ោង12ញោមចេញទៅពេលដែលញោមចេញទៅញោមមិនដែលសំណោះផ្ទះសំណាក់នឹងទេមិនដែលសំណោះអូតែលដែលញោមសម្រាននឹងទេមិនដែលសំណោះថាទេអញដូចស្ដាយក្រែហ្នឹងដូចស្អាតណាដូចនឹកក្រែហ្នឹងតែតែដេកបានមួយយប់ទេដូចនឹកពុកហ្នឹងណាដូចនឹកអាបន្ទប់ទឹកហ្នឹងដាក់ទៅដូចតែត្រជាក់ស្រេបហ្មងតែដល់ពេលយើងចេញផុតមិនសូវសំណោះទេព្រោះអីព្រោះវាជាកន្លែងសំណាក់ជាការបណ្ដោះអាសន្នជីវិតហ្នឹងដូចគ្នាណាញោមជាកន្លែងសំណាក់បណ្ដោះអាសន្នដូចគ្នាគ្រាន់តែវារៀងរយៈពេលវែងតែប៉ុណ្ណឹងដោយទៅហឿនបាន81តសែងថ្ងៃមុន83ហេងសុយលើកក្រោយលែងដល់8ធ្លាក់ត្រឹមចិត្តក៏ថាបានតែនេះមិនទៅដាក់ទំនាយអីទេបើឧទាហរណ៍តាបើធ្លាក់មកត្រឹមចិត្តក៏ថាបានហើយបើមិនអញ្ចឹងធ្លាយមក6ក៏ថាបានមែនទេញោមណាអាចចូលមក5ក៏ថាបានឬធ្លាក់មក40សាមកនេះធ្លាក់ត្រឹម40ក៏ថាបាន30មែនទេបើប៉ុន្តែ30ហ្នឹងវាគឺចាប់ពី35អីទៅអាហ្នឹងអាចធ្លាក់មកត្រឹមហ្នឹងក៏បានអឺអាហ្នឹងយើងឧទាហរណ៍ទេមែនទេញោមជីវិតហ្នឹងគឺវាអញ្ចឹងវាផុយណាស់វារហ័សណាស់ដល់អញ្ចឹងទៅគឺមិនទៀងទេគ្រាន់តែសំណាក់វាសំណាក់យូរមិនដឹងឆាប់មិនដឹងឆាប់ឬយូរផ្លូវដែលដើរឆ្ងាយមានពីរផ្លូវញោមចាំស្ដាប់ណាញោមផ្លូវឆ្ងាយដែលយើងត្រូវដើរមិនដឹងចតឯណាឲ្យច្បាស់ទេប៉ុន្តែយើងចតមកកលៈមកកលៈ60 70 80ទៅទៀត60 70 80ទៅទៀត60 80ទៅទៀតអញ្ចឹងផ្លូវហ្នឹងឆ្ងាយមានពីរផ្លូវផ្លូវមួយគេហៅថាផ្លូវឆ្ងាយនៅលើផែនដីផ្លូវពីរគេហៅថាផ្លូវឆ្ងាយនៅក្នុងវត្តដាក់ណែមានពីរអញ្ចឹងប៉ុន្តែមិនបានតែលោកឯងលើកមកអា2 3អញ្ចឹងក៏ពិបាកស្ដាប់ត្រង់បន្តិចទៅហើយតាមតាមបន្តិចទៅស្ដាប់ទៅយល់ហើយផ្លូវមួយគេហៅផ្លូវឆ្ងាយលើផែនដីតើលើផែនដីតែផ្លូវឆ្ងាយលើផែនដីនេះគឺសំដៅទៅលើដើរទៅណាកន្លែងណាទិសណាតំបន់ណាគឺត្រូវការកម្លាំងពេលវេលាសម្រាប់ធ្វើដំណើរដូចញោមចង់ទៅពេញញោមចង់ទៅសៀមរាបចង់ទៅកំពង់ធំកំពង់ចាមពោធិ៍សាត់បាត់ដំបងចុចចុចផ្លូវឆ្ងាយនេះដែលត្រូវដើរតើយើងមានអីត្រៀមសម្រាប់ដើរហើយឬនៅអាហ្នឹងគាត់ថាសួរអញ្ចឹងឯងតែយើងដើរលើផែនដីកុំអើនិយាយរឿងដើរនៅក្នុងវត្តដាក់ឥឡូវបើយើងដើរផ្លូវឆ្ងាយយើងត្រៀមដូចញោមឥឡូវត្រៀមអីអត់ញោមត្រៀមមួយគឺត្រៀមលុយហ្មងត្រៀមលុយហ្មងមែនទេញោមចង់ឲ្យដើរវាលឿន តោះអត់ដើរជើងទៅទេតោះតែខ្ចីរថយន្តគេជួយដែរអញ្ចឹងមានលុយជិះឡានឈ្នួលទៅប្រហែល1ម៉ោងដល់ភ្នំពេញហើយបើចង់ទៅកំពង់ធំឡើងប្រហែល1ម៉ោង2ម៉ោងទៀតដល់កំពង់ធំហើយមែនទេញោមចាំមិនបានទៅដល់ហ្នឹងថាលុយលុយណាមានលុយណាហឺបានលុយគឺបានដល់ចុះបើអត់លុយឆ្ងាយណាស់ទៅមិនដល់ទេតែในបុរាណលោកនិយាយពាក្យនេះសម្រាប់ឲ្យយើងពិចារណាទៅលើដំណើរលើផែនដីដែលត្រូវត្រៀមលើផែនដីត្រូវត្រៀមអ្វីខ្លះលោកថាត្រៀមមាន4ត្រៀមចាំស្ដាប់ណាញោមតពាំងត្រាកុកគ្រាតពាំងខ្នាម្រះព្រៅពាំងឈូកនៅណាក៏នៅទៅអញ្ចឹងត្រៀម4យ៉ាងទី1កល្យាណមិត្តតាំងដើរលើផ្លូវផែនដីហ្នឹងទី1ត្រូវឲ្យមានកល្យាណមិត្តធម្មតាអ្នករស់នៅជាមួយគ្នាតើតែរកមិត្តល្អដាក់គ្នាហើយដូចថ្ងៃនេះលោកតាហ៊ឿនស្លាប់ត្រូវការកល្យាណមិត្តដូចញោមញោមអញ្ចឹងហៅថាកល្យាណមិត្តកល្យានកល្យានហ្នឹងប្រែថាម៉េចកល្យានហ្នឹងប្រែថាល្អស្អាតសមរម្យហៅថាកល្យានតើកល្យាណមិត្តមិត្តល្អអញ្ចឹងដល់លោកតាហ៊ឿនស្លាប់គាត់ត្រូវការកល្យាណមិត្តមកជួយសម្រាលទុក្ខក្រុមគ្រួសារណាឃើញទេញោមអញ្ចឹងមកនេះដើរតួជាកល្យាណមិត្តមែនមែនញោមកល្យាណមិត្តជួយគេគេជួយយើងចែករំលែកទុកគេគេជួយចែករំលែកទុកយើងជួយសម្រាលសេចក្តីទុកគេគេជួយសម្រាលសេចក្តីទុកយើងរឿងសេចក្តីទុកមានម្នាក់ម្ដងម្ដងម្នាក់អត់អាចគេចផុតរត់ឲ្យរួចបានទេអញ្ចឹងមិត្តទី1កល្យាណមិត្តយើងត្រូវដើរលើផែនដីហ្នឹងត្រូវការជួបចំណុចទី1គ្មាននរណារស់ម្នាក់ឯងបានទេយល់ញោមយល់ញោមអើយរស់ម្នាក់ឯងបានទេត្រូវការកល្យាណមិត្តមែនទេយល់ញោមអញ្ចឹងត្រូវការកល្យាណមិត្តមិនអាចរស់ម្នាក់ឯងបានទេដើរផ្លូវឆ្ងាយលើផែនដីមួយទៀតគឺអភរណៈសេដ្ឋាំងត្រូវការគ្រឿងអភរណៈសំដៅទៅលើគ្រឿងសម្រាប់ជួយយឹតជួយយោងដូចញោមរាល់ថ្ងៃអញ្ចឹងមានទាំងម៉ូតូមានទាំងឡានមានទាំងគោមានទាំងក្របីមានទាំងខ្សែកខ្សែដៃសិតតែមានដើម្បីយោងក្នុងនាមយើងដើរលើផែនដីហ្នឹងអារឿងអភរណៈនេះអួតគ្នាទៅវិញទៅមកឌឺគ្នាទៅវិញទៅមកប្រជែងគ្នាទៅវិញទៅមកហ្នឹងសិតតែអ្នកដើរនៅលើផែនដីហ្នឹងញោមយល់អញ្ចឹងដែរត្រូវការដើរលើផែនដីត្រូវការហ្នឹងឌឺដងគ្នាអួតគ្នាបើថាកវលពេលអាតូចតូចខ្លាចគេមិនដឹងតែអីពេលអាថ្លៃដល់ដាក់អាកងប៉ុនប៉ុនកងអាទីទៅមកដឹងថាយើងហ្នឹងក៏គួរសមណាញោមណាហ្នឹងសិតតែអួតដោយសារអភរណៈក្នុងនាមយើងអ្នកដើរលើផែនដីទូរស័ព្ទដៃក៏អួតគ្នាតើទូរស័ព្ទល្អគេទេមកលើកចឹងទៅស្រែកគេលើកអាឡូឲ្យគេមើលយើងកាន់ទូរស័ព្ទវាថ្លៃដើម្បីអួតគេឲ្យគេដឹងថាយើងហ្នឹងវាគ្រាន់បើគួរសមពាក់ខ្សែកខ្លាចគេមិនឃើញអាម៉ោះដល់កកហ្នឹងដឹងស្អីឲ្យតែចិត្តភ្ញៀវចិត្តមនុស្សម្នាហ្នឹងកអាម៉ោះទាញស្អុះស្អុះម៉ែស្អុះស្អុះម៉ែឲ្យគេឃើញអាក្រហមក្រហមនៅក្បែរហ្នឹងមែនទេញោមណាហ្នឹងហើយពាក់ខ្សែដៃក៏អញ្ចឹងតើតាម៉ោះដៃបើមិនអញ្ចឹងគេលើកមកអេចេះមកអេចេះដើម្បីឲ្យគេឃើញអាកងដៃរបស់យើងតែនេះនិយាយស្រុកគេទេណាមិននិយាយស្រុកយើងទេនិយាយស្រុកគេទេពាក់អញ្ជៀនក៏អញ្ចឹងចាក់ទៅថ្មិញអាដៃអត់ពាក់អញ្ជៀនមិនចាក់ទេថ្មិញអាពាក់អញ្ជៀនយកមកចាក់ធ្វើតែតែហ្នឹងតែគេមិនឃើញអញ្ជៀនយើងអាហ្នឹងសិតតែអ្នកដើរលើផែនដីហ្នឹងវាត្រូវការហ្នឹងអភរណៈសេដ្ឋានគ្រឿងអភរណៈសិតតែត្រូវការហើយគ្មានណាខ្លួនទៅទេមួយទេសិតតែត្រូវការទាំងអស់មែនទេញោមដល់ត្រូវការទេអភរណៈមួយទៀតគឺសម្លៀកបំពាក់ក៏ជាអភរណៈដែរស្លៀកពាក់ញោមស្លៀកពាក់ឥឡូវនេះក៏ឲ្យទៅជុះទៅជុះមិនហ៊ានពាក់ទេខ្លាចគេថាយើងហ្នឹងបើអន់ឃើញទេញោមហើយអាត្មាចេះឆ្ងល់មនុស្សឥឡូវគេស្លៀកខោក៏គេដឹងតែខោហ្នឹងវាថ្លៃប៉ុណ្ណេះប៉ុណ្ណោះពាក់អាវក៏គេដឹងតែអាវហ្នឹងតម្លៃប៉ុណ្ណេះទេតាមដឹងហ្នឹងគេដឹងអញ្ចឹងអ្នកបកែដឹងអើយដឹងអញ្ចឹងមនុស្សក្នុងសង្គមមនុស្សពាក់អាថោកគេដឹងឯងអាថោកពាក់អាថ្លៃគេដឹងឯងណាហ្នឹងអាថ្លៃតែអាត្មាធ្លាប់ជួបអ្នកបកែទាយណាញោមណាតែឥឡូវបើដឹងខោអាវហ្នឹងតម្លៃប៉ុន្មានមកទាយចំពោះអាត្មាម្ដងមកបើដឹងចំពោះអាត្មាហ្នឹងតម្លៃប៉ុន្មានឃើញទេញោមទេអត់ត្រូវអត់ត្រូវអានេះមិនមែនអាថោកទេណាញោមអាគួសមដែរតាអាហ្នឹងយើងប្រើពាក្យថាអាគួសមកុំថាអាថោកណែនេះញោមណាចឹងមនុស្សគេអាចទាយដឹងចឹងត្រូវការអភរណៈអួតគ្នាសុកចិត្តវ៉ាគ្នាម៉ូតូបើថាអា18ផុតហើយគេជិះអា19នៅអត់សុកទេអត់លុយក៏ទៅខ្ចីលុយធនាគារថែមដែរដើម្បីឲ្យបានកុំឲ្យចាញ់អាតប៉ែតហ្នឹងពេកឃើញទេញោមសិតតែអញ្ចឹងហ្នឹងអ្នកដើរលើផែនដីគឺអញ្ចឹងញោមត្រូវការអញ្ចឹងអ្នកដើរលើផែនដីមួយទៀតបាថៃយ៉ាងឬបាថៃយៈស្បៀងញោមផ្លូវឆ្ងាយត្រូវការស្បៀងអាហារហូបចុកឃើញទេឃើញមនុស្សរាល់គ្នាត្រូវការអាហារទេត្រូវការណាអាហារហូបចុកហូបខ្លះក៏ចំណីដូចតែយើងប៉ុន្តែចូលហាងទំនើបទៅជាថ្លៃទៅវិញកូកាមកកំប៉ុង 1500 2000ដល់ចូលហាងទំនើបទៅយើងមកកំប៉ុង1ដុល្លារ2ដុល្លារអីទៅឃើញទេហើយដល់ពេលអាគេកលិបថ្លៃគេទៅស៊ីអាថ្លៃហ្នឹងទៅអាយើងមកមិនសូវថ្លៃយើងមករកអាថោកមកអញ្ចឹងដល់ឲ្យមនុស្សបែងចែកមនុស្សទៀតអាណាថោកថោកទៅពួកអាថោកអាណាថ្លៃថ្លៃមកពួកអាថ្លៃឃើញទេចែកគ្នាអញ្ចឹងហ្មងដល់ពេលចែកគ្នាប្រកាន់គ្នាហ្មងឥឡូវនេះតរោងប៉ុនចែកគ្នាទៀតរោងប៉ុនណាញោមអត់ដឹងចប់មកប្រាប់បើអត់ដឹងមកជួយហែកគេញោមដឹងដែរដឹងរឿងហ្នឹងហ៎អូឥឡូវជួយហែកគេប៉ុន្មានស្រុកយើងទេស្រុកគេទេបើតែគេធ្វើប៉ុនបច្ច័យ4គេប្រាប់ម៉ែគេឥឡូវម៉ែឯងហៅភ្ញៀវរឿងម៉ែឯងផ្សេងភ្ញៀវខ្ញុំរឿងខ្ញុំផ្សេងភ្ញៀវម៉ែឯងអ្នកសុំសិលអញ្ចឹងរៀបចំសម្រាប់អ្នកសុំសិលមករោមហ្នឹងទៅប៉ុន្តែបើភ្ញៀវខ្ញុំពួកអ្នកអាថ្លៃថ្លៃមិនថោកថោកត្រឹមតែក្រូចអីទេភ្ញៀវខ្ញុំនោះមិនមែនត្រឹមតែក្រូចត្រឹមតែបបរបន្តិចតួចទេភ្ញៀវខ្ញុំវាទាល់តែអាលំដាប់បន្តិចអញ្ចឹងចែកគ្នារោងនេះរោងម៉ែឯងអារោងនេះរោងខ្ញុំឃើញទេញោមណាយាយកូនអញ្ចឹងគេចែកគ្នាអញ្ចឹងញោមចែកអញ្ចឹងហើយគេដឹងទៀតដល់ពេលភ្ញៀវនឹងមកប៉ុនអូនេះភ្ញៀវម៉ែម៉ែម៉ែភ្ញៀវម៉ែមកអញ្ចឹងរុញទៅអារោងថោកថោកដល់ពេលម៉ែនោះក៏និយាយអានេះភ្ញៀវកូនកូនអាភ្ញៀវកន្លែងមកអញ្ចឹងគេរុញទៅកន្លែងថ្លៃថ្លៃហើយអាថ្លៃហ្នឹងអត់បានទេចាំមើលសបកកំប៉ុងក្រុមតុអូថ្លៃគួរសមណាស់នោះចែកតាំងពីរោងប៉ុនឡើងទៅដោយសារអីដំណើរនៅលើផែនដីហ្នឹងវាត្រូវអញ្ចឹងត្រូវការស្បៀងអញ្ចឹងអួតគ្នារឿងស្បៀងហ្នឹងទៀតមែនមែនញោមអួតទេអួតណាស់ក៏អួតណាស់ដើរនៅលើផែនដីដូចតែគ្នាក្រមកម្ដៅព្រះអាទិត្យដូចតែគ្នាហូបចុកដូចតែគ្នាតែបែងចែកការហូបនឹងទៅទៀតសំបីតែម្ហូបអាហារមានហាងមានលំដាប់មានមិនលំដាប់ច្រើនណាស់មនុស្សយើងណាយោទី4អាវុធធាំងអាវុធសម្រាប់ការពារខ្លួនពេលដែលដើរនៅលើផែនដីឃើញទេញោមខ្លាចគីឡូមានអាសេរពឹសខ្លាចគីឡូមានសត្វសាហាវខ្លាចគីឡូមានពួកយាយីយើងដោយប្រការៈណាមួយមានអាវុធការពារថ្មលើកមិននេះគឺបញ្ហាញោមដើរនៅលើផែនដីត្រូវមាន4ហ្នឹងកល្យាណមិត្តអភរណៈស្បៀងហើយនឹងអាវុធត្រូវការចាំបាច់របស់មនុស្សដែលដើរលើផែនដីចុះផ្លូវឆ្ងាយដែលយើងដើរនៅក្នុងវត្តដាក់វិញត្រូវការអីនេះសួរចេះវិញដល់កន្លែងត្រូវទេសយល់មើលញោមដល់កន្លែងត្រូវទេសចុះបើដើរក្នុងវត្តសង្សារហ្នឹងត្រូវការអីបើមិនអួតគ្នារឿងហូបហូបឆ្ងាញ់ហូបមិនឆ្ងាញ់អួតគ្នារឿងជៀនរឿងខ្សែករឿងកវលហ៎អួតទៅថ្វាយអង្គមលោកបើមានជៀនចង់ឲ្យលោកឃើញថ្វាយអង្គមមិនចំចឹងទេសិតពហៀនជាហៀនចេះខ្លាចយើងឃើញជៀនចឹងណាញោមឧទាហរណ៍នេះណាតែខ្លាចយើងឃើញជៀនហើយទៅអួតណាមអួតអួតលោកលោកមិនមានអីត្រូវអួតបើតែលីអូអត់ស្លៀកផងហ្នឹងបានស្អីអួតមែនទេញោមដល់អញ្ចឹងអួតក្នុងលោកនេះអួតអញ្ចឹងចាស់ឥឡូវក្នុងសង្សារវត្តអួតអីខ្លះឥឡូវយើងគិតមើលអួតអីលុយណាស់ហូបចុកសិតតែគ្រាន់បើចំណែនឈ្នាននេះជាយីជាយាយីគ្នាឆ្លោះគ្នាកັບបច្ចៈគ្នាសពគ្រប់សពប្រការនៅលើផែនដីនេះមានគ្រប់រូបជាតិមែនមែនញោមជឿទេញោមជឿទេភូមិតែមួយហែកគេគ្នាហុយដូចផ្សែងភូមិតែមួយណាញោមហែកហុយដូចផ្សែងអាមួយចុងជើងអាមួយចុងបងមួយចុងលិចមួយចុងកើតចាំមើលចុះហែកហុយផ្សែងរឿងនេះរឿងនោះហើយនិយាយពីដឹងដឹងដឹងពីរឿងណាហើយដឹងដឹងរឿងស្អីខ្លះដឹងអើយដឹងហែកមានអីមិនបានអាគេจะពាក់លុយរត់លុយធនាគារគេจะពាក់រឿងគេសោះគេសងតែគេសោះអាឯងក៏ចេះដឹងរឿងគេពីមែនតែមិនបើនិយាយនិយាយចឹងមែនហ្នឹងនិយាយមែនតែអញ្ចឹងរឿងគេសោះគេអ្នកទៅខ្ចីគេអ្នកសងខ្លួនគេអាឯងនេះបើអត់ជួយសងគេផងទៅជួយនិយាយដើមគេយកប្រសពប្រសពម្លេះណាញោមណារឿងគេគេគេផិតគ្នាគេក្បត់គ្នាគេចង់ថាទេអាហ្នឹងបើជ្រៅពេករឿងគេសោះឯងនេះនៅសុកសុកទៅជួយហែកគេថែមទៅអាកន្លែងបបរឯណាវាយមាត់ហ្នឹងទៅកន្លែងកាទៀវឯណាសលាវភ្នែកហ្នឹងទៅអាកន្លែងរោងកាហ្វេណាចាំមើលចោះវិចមាត់វិចកគេដូចដឹងរឿងយីប៉ែកហ្នឹងច្បាស់អញ្ចឹងណាញោមអឺគេនិយាយគេទៅអញច្បាស់គេមើលមុខគាត់បែបច្បាស់ហ្មងគាត់ហ្នឹងទៅសួរបែងតាំងពីណាអញលឺគេថាដែរចូលលឺគេថាវិចមាត់ម្លឹកហ្នឹងមកលឺមែនតើណាញោមដល់ណាញោមដល់អូអ្នកនិយាយដើមគេទៅមាត់រៀងវិចអ្នកយើងសលេបានគេជឿឧទាហរណ៍និយាយធ្វើមុខធ្វើរឿងដូចខ្មែរអញ្ចឹងមាននិយាយប៉ែកនោះអញ្ចឹងផ្សេងលុយគេពធនាគារហើយហើយគាត់សងគេគេអត់សូវជឿទេនិយាយចឹងណាញោមអត់ទេអត់សូវជឿទេសាកមើលឥឡូវញោមសាកមើលបើនិយាយចឹងគេជឿអត់ជឿទេប៉ុន្តែបើនិយាយអូនេះនេះអូសួរអញនេះនេះជឿណាស់ជឿកាប់មុខតែមិនមែននៅស្រុកយើងទេណារឿងនេះកើតនៅស្រុកអាកូនថតរូបនេះអឺមិនមែននៅស្រុកយើងទេស្រុកឆ្ងាយណាស់អញ្ចឹងដើរលើផែនដីបច្ចុប្បន្ននេះជួបណាស់គ្រប់រឿងណាញោមជួបជួបទេញោមជួបទេជួបទេជួបគ្រប់រឿងហ៎គ្រប់រឿងណាញោមមានអាប្រភេទទៀតចំណែនគ្នា ផ្ទះចិត្តគ្នារស់នៅចំណែនគ្នាគេមានជ្រូក3ក្បាលឯងអត់ជ្រូកទោះអារឿងគេមានជ្រូកអញធុញអាចជ្រូកផ្ទះហ្នឹងស្អុយនោះស្អុយហ่ะចុះតាំងពីដើមមកដែលអាចជ្រូកណាក៏អូនខ្ញុំតែអញ្ចឹងអាចជ្រូកវាស្អុយអញ្ចឹងតែនេះយើងណាតែយើងមិនដឹងគិតតែម៉េចឃើញគេលក់ជ្រូកបានគីឡូថ្លៃថ្លៃចំណែនគេមានជ្រូកគេលក់មន់ចំណែនតែគេមានមន់ឃើញទេញោមគេលក់ដីត្រូវប៉ាន់អាយើងនេះបើអត់ប៉ាន់ត្រូវមានអាកសៀវគេគេលក់ត្រូវប៉ាន់លើដល់1ម៉ែត្រឡើងគេដីគេជាប់ខ្នល់ដល់1ម៉ែត្រ2 3000អញ្ចឹងណាស្មានដឹងហាងជេងទេបើឧទាហរណ៍ចាំគេលក់បានលើថា1ម៉ែត្រ1ម៉ែត្រប្រហែលលេចឡើងលុយបានមកកកប់អ្នកផ្ទះចិត្តហ្នឹងបើអត់ដីលក់ចុកឈាមហ្មងញោមអញគួរណាចាញ់ចាញ់គាត់សោះឃើញទេរឿងមិនគួរនឹងចំណែនទៅចំណែនរឿងមិនគួរនឹងខឹងទៅខឹងហើយចាប់ដើមដាក់ហែកគ្នាជេរគ្នាហើយបើនិយាយពីឆ្លោះគ្នាវិញគ្នាណាឆ្លោះដល់ណាញោមណាអូហោះហោមិនសូវអីទេណាស់ណាស់ដល់ស្រីស្រីហ្នឹងហ្មងបើនិយាយពីជេរ5ឌីសមិនតាន់ឈប់ជេរទេបើត្រឹមតែមកជេរធម្មតាអត់អីទេតែបើតែសខើសពុតដល់ក្បាលជង្គង់ហើយចាំមើលចុះមកសៀលហ្នឹងអត់ឈប់ទេមែនទេញោមជេរជេរធ្វើមើលតែយកឈ្នះហ្នឹងយកទៅណារួចតែពីជេរហត់ស្អប់គ្នាបានអីមកវិញមែនទេញោមអត់ទេអត់មានបានអីសោះនេះដំណើរនៅលើផែនដីឥឡូវនិយាយអំពីដំណើរក្នុងវត្តដាក់ម្ដងចប់ពីផែនដីបានន័យថាអស់ភារៈរបស់យើងហើយដោយលោកតាហឿនអញ្ចឹងដោយលោកតាសែងថ្ងៃមុនអញ្ចឹងអស់ហើយអស់ភារៈហើយជប់ដើរនៅលើផែនដីទៀតហើយគាត់ទៅហើយតែមិនដឹងដើរនៅណាទេប៉ុន្តែហើយដំណើរនេះគេហៅថាដំណើរក្នុងវត្តដាក់ហើយដំណើរក្នុងវត្តដាក់នេះឆ្ងាយជាងដំណើរនៅលើផែនដីទៅទៀតឃើញទេញោមផែនដីមើលគ្នាឃើញដូចអាត្មាលើកឡើងថាកល្យាណមិត្តអាចរកបានមិត្តល្អណាញោមត្រូវរកគ្នាពឹងគ្នាអស្បៀងត្រូវរកការពារអាចរកបានណាញោមអាវុធបថៅកបិតអាចការពារបានកីឡូមិនមានគ្រោះអាសន្នអន់ក្រតាមផ្លូវអគ្រឿងអភរណៈអាចរកបានណាញោមចុះដំណើរក្នុងវត្តដាក់នេះញោមទៅរកស្អីឥឡូវនេះនោះរកមិនបានទេមែនមែនញាតិញោមការពារអីឥឡូវនេះរកអីមកការពារដូចទៅហឿនទៅបាត់នេះរកអីឥឡូវនេះកូនបានត្រឹមតែកោសក់កោបងក៏កោបងនេះក៏កោបងនោះក៏កោកោយ៉ាងម៉េចកាន់ទុកឪពុកក៏ស្លាប់បាត់យើងមកយើងសំណោះនាំគ្នាយំសោកសួរមិនបានយំស្ដាយគាត់មិនគួរណាឆាប់ស្លាប់ឃើញទេនេះមកទឹកមុខសពប់សពូនមិនបានសពប់សពូនសំណោះមិនគួរណាគាត់អាយុខ្លីបានត្រឹមតែ81ឃើញទេសំណោះសិតតែមកសំណោះមកពោលចិត្តទៅហឿនគាត់ដឹងទេមកយំឡើងប៉ាហ្នឹងទៅហឿនមានដឹងទេទៅហឿនអត់ដឹងទេចុះបើសិនជាទៅហឿនមិនដឹងយើងដុតធូបប្រាប់ថាទៅហឿនអើយលោកជួនកកដាមកទេឲ្យលោកទៅហឿនឯងមកស្ដាប់លោកទេក៏មិនដឹងថាទៅហឿនមកស្ដាប់ឬក៏អត់ហើយមិនដឹងមករបៀបម៉េចមែនទេញោមដល់ហើយបើមករបៀបម៉េចមករបៀបម៉េចអាត្មាបើសិនតែគាត់មកក៏មិនដឹងថាទេមិនឲ្យគាត់ស្ដាប់បានព្រោះតាំងពីចេះទេមកទេឲ្យតែមនុស្សស្ដាប់មិនដែលបានទេឲ្យខ្មោចស្ដាប់ម្ដងផងអញ្ចឹងពិបាករឿងទេអញ្ចឹងអញ្ចឹងបានន័យថាការយំសោកសំណោះអាឡោះអាឡៃពុទ្ធិកាក្នុងទេរកុត្តសោតណាព្រះអង្គសម្ដែងថាអញ្ចេះអ្នកហិរណੰវាសោកោវាយាវញ្ញាបរិទេវនីចេះប្រែទេញោមចេះប្រែទេអត់ទេណូណូណូលើចាភូមិប្រែងងួមកក្រោយហ្នឹងណាចាភូមិប្រែហ្នឹងសេចក្តីសោកសេចក្តីខ្សឹកខ្សួលអួលអកន្ទុកកន្ទិញយំបោកខ្លួនទឹកភ្នែកជោគប្រានយំទាំងអស់ហ្នឹងកំសត់ទាំងអស់ហ្នឹងមិនបានជាប្រយោជន៍ដល់អ្នកស្លាប់ឡើយពុទ្ធសម្ដែងអញ្ចឹងញោមញោមអើយនឹងពុទ្ធសម្ដែងអញ្ចឹងណាអត់បានជាប្រយោជន៍ដល់អ្នកស្លាប់ឡើយអត់បានទេអ្នកតាំងពេតាអ្នកមដ្ឋាយៈតែទេមកធ្វើដូច្នេះរកបានជាប្រយោជន៍ដល់អ្នកស្លាប់គ្មានណែកញ្ញាញោមអញ្ចឹងមកយំបោកខ្លួនហ្នឹងអ្នកស្លាប់អត់ដឹងប្រយោជន៍អីផងហ្នឹងណែញោមអត់ដឹងផងកំសត់ហ្នឹងអ្នកស្លាប់អត់ដឹងផងអញ្ចឹងសង្សារវដ្តនេះដើររបៀបម៉េចបើអត់ដឹងអញ្ចឹងគិតតែម៉េចណែញោមគិតតែម៉េចឥឡូវណែតើតែយើងគិតមិនដល់ហើយយើងមិនដឹងហើយយើងមិនដឹងថាត្រូវដើររបៀបម៉េចឲ្យដើរទៅបើបានជាប្រយោជន៍សម្រាប់ក្នុងការដើររបស់យើងនេះឥឡូវទៅទៅម្នាក់ឯងញោមទៅបាត់ម្នាក់ឯងហើយយើងបានតែមកជុំវិញផ្ទះគាត់ហ្នឹងមកអីថ្មបានមកទេអញ្ចឹងទេហើយប្រយទៅវត្តញោមស្ដាប់លោកទេហើយប្រយទៅផ្ទះជូនគាត់ដឹងជូនប្រមាណឥឡូវបើដឹងជូននៅអញ្ចឹងដុតធូបបានតែដុតដុតហើយក៏មិនដឹងជូនគាត់តាមណាទៀតពិបាកណាស់ញោមមិនស្រួលទេណាណែណែញោមមិនស្រួលទេទៅបាត់ឈឹងម្នាក់ឯងឥឡូវការពីអ្មេចបើយកអាវុធអីទៅអត់បានទៅទេរកតលយាននិមិត្តបានទៅនៅត្រឹមហ្នឹងឃើញទេចឹងអាដើរនៅលើវត្តសង្សារនេះពិបាកជាងដើរនៅលើផែនដីទៅទៀតញោមអើយថ្ងៃដល់កន្លែងហ្នឹងចាប់ដើមកំសត់ខ្លួនណាកំសត់ណាស់ញោមមែនទេញោមណោះនៅរស់មានគ្នាមើលយាយយាយក៏បានគ្នាជូនមកស្ដាប់លោកទេមកប៉ុនស្អែកឡើងទៅហូបបបរមួយគ្នាមានគ្នាក៏តែប្រាជ្ញនិយាយរឿងកតុយលេខពីម្សិលអសួរចេះសួរចុះសួរគ្នាទៅវិញទៅមកស្អែកឡើងទៅជួបគ្នានៅផ្សារសួរគ្នាទិញអីទិញតកូននៅកឆែកឬក៏ទិញតឡាចឬទៅសក់សួរគ្នា ចាឥឡូវនេះអាដើរវត្តសង្សារនេះសួរមិនឥឡូវនេះរបៀបមិនឲ្យទៅទៅតែឯងទៀតគិតតែម៉េចអត់សង្ឃឹមទេញោមអញ្ចឹងដំណើរក្នុងវត្តដាក់នេះអ្វីដែលត្រូវយកទៅតាមគឺសទ្ធាមិត្តតាំងមិត្តដែរកាលនៅដើរលើផែនដីកល្យាណមិត្តឥឡូវលែងដើរលើផែនដីដើរក្នុងវត្តដាក់សទ្ធាមិត្តតាំងមានមិត្តគឺសទ្ធាអញ្ចេះទៅវិញញោមញោមអើយដែលរៀងយូរបន្តិច47នាទីមកប្រាប់ហើយតែជក់អត់ស្អកទេក៏ប៉ុន្តែណាស់ណាស់ណានិយាយតិចតិចហ្នឹងតាអឺសទ្ធាមិត្តតាំងសទ្ធាជាមិត្តមិនមានមិត្តទៀតទេអស់ហើយចាប់ពីពេលដាច់ខ្យល់ទៅបាត់មិត្តអស់ហើយមែនទេញោមអញ្ចឹងក្រោយពេលពីដាច់ខ្យល់ដើរក្នុងវត្តដាក់នេះសទ្ធាមិត្តតាំងយកសទ្ធាធ្វើជាមិត្តចុះសទ្ធាយកតាមរបៀបណាណែវាពិបាកយកទៀតណាញោមញោមអើយពិបាកណាស់មែនទេញោមណោះចុះសទ្ធានឹងសទ្ធានឹងស្អីសទ្ធាប្រែមកថាជឿអូជឿសមមិត្តដែរអានឹងមានហេតុទៀតជឿជឿគេហៅថាកម្មសកតាសទ្ធាតែទៅចេះទៅវិញញោមជឿកម្មនឹងផលឃើញទេញោមអញ្ចឹងបើសរុបមកវិញថាឲ្យជឿបុណ្យបាបគុណទោសផងឲ្យមានអាសទ្ធានឹងនៅជាមួយជឿបុណ្យបាបគុណទោសនិយាយចេះទៅវាខ្លីស្រួលស្ដាប់ជឿបុណ្យបាបគុណទោសតើជឿអាហ្នឹងมันយើងរកបុណ្យឃើញអញ្ចឹងបើយើងនិយាយអញ្ចឹងយកដាក់អញ្ចឹងបានខ្ញុំកណាខំស្វែងរកសទ្ធាហ្នឹងណាមកអង្គុយស្ដាប់ពីគុណទេមកអំពីវាជឿអាហ្នឹងបុណ្យបាបគុណទោសមែនមែនញោមជឿទេជឿកម្មផលទេពុទ្ធសាសនាមិនឲ្យនិយាយឲ្យជឿព្រះមុនជឿកម្មផលទេហ្នឹងនិយាយគ្នាឲ្យហើយណាញោមពុទ្ធណាពុទ្ធមិនមែនព្រះដតីទេព្រះដតីនិយាយពីឋានសួគ៌មានទេវតាជាព្រលឹងព្រះដតីតែពុទ្ធមិនបាននិយាយទេវតាមកជួយទេអត់ទេអត់ទេអត់មាននិយាយអញ្ចឹងទេពុទ្ធលោកផ្ដោតសំខាន់ទៅលើកម្មផលជឿកម្មជឿផលជាមុនចាំជឿតថាគតជាក្រោយញោមអ្នកស្ដាប់លោកទេធ្លាប់ឮអញ្ចឹងទេជឿបុណ្យបាបជាមុនចាំជឿពុទ្ធជាក្រោយណែដល់ជឿបុណ្យបាបជាមុនយើងវិភាគខ្លួនឯងដឹងជឿបុណ្យជឿបាបអាហ្នឹងត្រង់តែចំណុចហ្នឹងហើយដែលហៅថាសទ្ធាគឺជាមិត្តរបស់យើងអត់មានអីទៀតទេណាញោមមានតែអានោះអាចារ្យយោគីហែយកទៅដុតនៅភ្លុកដុតបុកបុករុកឆេះខ្ទេចតែបុកសទ្ធាអត់ឆេះទេណាញោមណោះកវលហ្នឹងកាលដើរលើផែនដីអួតគ្នាអីអញ្ជៀនសាពះលោកលោកនៅនេះសាពះអញ្ចេះអីខ្សែកល្ងាមិនស្អុះស្អិតធ្វើអញ្ចឹងអីតែបើដុតឬគេបំផ្លាញខ្ទេចហើយរបស់ហ្នឹងនោះបើមិនអញ្ចឹងដាច់ខ្យល់គេយកហើយតែសទ្ធានេះឆេះបុករុកមិនក៏សទ្ធាអត់ឆេះដែរយល់ទេយាយនំយល់នៅយល់ចាប់ដើមយល់ឲ្យតែយល់ហ្នឹងគឺក្បែរចប់ហើយព្រោះយល់ហើយបាទយល់ហើយទី2សីលੰអភរណៈសេដ្ឋੰណែអភរណៈរបស់មនុស្សមិញដើរលើផែនដីអាត្មាបញ្ជាក់ថាម៉ូតូស៊ីក្លូឡានមាសប្រាក់អូសិតអភរណៈរបស់ញោមគ្រឿងលម្អរបស់ញោមវត្តដាក់ដែលយើងត្រូវទៅនេះណាសីលੰអភរណៈសេដ្ឋੰនិយាយស្ងាប់លឺសូហូបើបែបស្មាស្មាអត់លឺមកលឺប្រាប់តែចិត្តដល់ម៉ោងដែរតែមិញហ្នឹងមានប្រាប់ឯណាសិលជាគ្រឿងអភរណៈមែនទេយាយនោះអញ្ចឹងសិលជាគ្រឿងលម្អណែយាយនោះយាយនោះយាយនោះហើយសិលជាគ្រឿងលម្អចាំមើលចាំស្ដាប់សិលជាគ្រឿងលម្អដល់ជនគ្រប់វ័យសង្ឃមានវិន័យជួយដល់សាសនាស្ដាប់ធម៌ដោយល្អជួយដល់បញ្ញាសៀវភៅសិក្សាជួយដល់អ្នកអានត្រឡប់ទៅខាងដើមមកវិញសិលជួយលម្អដល់ជនគ្រប់វ័យវ័យណាក៏ត្រូវដែរចាស់ក៏ត្រូវក្មេងក៏ត្រូវកដាលមនុស្សក៏ត្រូវសិលសិលអញ្ចឹងអភិរណៈហ្នឹងស្អាតលើមើលញោមមើលមកអាត្មាមើលរៀងស្អាតគួរសមទេឥឡូវហ្នឹងស្អាតណាស់ហើយសួរថាអាត្មាមានគ្រឿងអភិរណៈទេមានតែវ៉ែនតានេះមិនមែនលម្អទេអានេះភ្នែកអន់តាមិនលម្អទេអានោះមើលឆ្ងាយវាព្រាលមើលចិត្តវាច្បាស់ក៏ដាក់ចេះទៅអាឆ្ងាយក៏មើលច្បាស់ឃើញទេញោមមិនមែនពាក់ឲ្យស្អាតទេពាក់ឲ្យអន់ព្រោះភ្នែកយើងមកអន់អញ្ចឹងញោមមើលអាត្មាមានគ្រឿងអភិរណៈទេថាអត់កបិលអត់មានវិជាក៏អត់ខ្សែកក៏អត់កងជើងក៏អត់ខ្សែដៃក៏អត់ថ្មីមាសក៏អត់សុខចិត្តក៏ហូបអត់ដាក់ទេនេះដកចោលមកជិលអត់មានទេអត់មានទាំងអស់ចាំមិនមើលមកលោកគួសមម្លេះថាលោកដោយសារអីសីលੰអភរណៈសេដ្ឋੰលោកស្អាតដោយសារមានសិលណែនេះញោមណែបលយត្រង់ហ្នឹងហើយឥឡូវមើលមើលមើលស្មានមើលញោមថ្វាយបង្គំញោមគោរពញោមអង្គុយស្ដាប់ញោមញញឹមដាក់អូបើអត់សិលមួយចប់ហ្មងណែនេះញោមលើកមកដោះអសិលហ្នឹងចេញដោះចោលហ្មងពាក់កៅដូចញោមបំលែងមើលមុខឡើងហើយជួយនិយាយដើមបែកផ្សែងហ្នឹងមែនទេញោមណាអូអានទឹកហ្នឹងសាក់អញដឹងហើយនេះនេះនេះសុខអញច្បាស់ណាស់អូដូចដឹងរឿងណាស់ចឹងមកពីអីមកពីយើងក៏អត់មានសិលទៅហើយមែនទេញោមណាអញ្ចឹងខ្មែរថាសិលជាគ្រឿងលម្អឃើញស្អាតទេនេះអញ្ចឹងអត់មានទេសក់អត់មានបានវែកភ្លីគេទេតាំងពី3 10ឆ្នាំមក ណែបានវែកភ្លីបាញ់ក្រហមគេម្ដងទេញោមអត់សុខហើយចិញ្ចើមកោរហូត5 10ថ្ងៃករហូតដោះទៀតជាដល់ថ្ងៃទៀតដល់ថ្ងៃដោះទៀតកោពុកមាត់កោមិនបានកោ3 4ថ្ងៃដោះ3 4ថ្ងៃដោះហើយបើទុកឲ្យច្រើនគេថាឯងទៅចាស់ពេកអញ្ចឹងដល់កោទៅវារឿងក្មេងប៉ុន្តែមើលទៅនៅតែស្អាតមែនទេញោមណាមិនមែនស្អាតដោយសារសម្បត្តិទេគឺស្អាតដោយសារសិលមែនទេញោមហើយគេចូលចិត្តខ្សែគប់នៅអ្នកមានសិលគេចូលចិត្តខ្សែគប់ហ៎យាយយាយមានសិលឃើញស្អាតទេអានេះឃើញស្អាតទេយាយសំសិលហើយហ៎មិនឃើញស្អាតទេស្អាតណាស់អានេះស្អាតណាស់ហេតុអីបានស្អាតស្អាតមិនមែនមើលមួយភ្លែតឃើញស្អាតទេគេមើលទៅអត់ឃើញអាស្អាតហ្នឹងវាតាំងពីក្រៅរហូតដល់បេះដូងតែហ្មងណាញោមតែគិតថាខ្សែគប់គាត់មិនវិនិច្ឆ័យទេគាត់មិនមែនចេះអេកអូចទេព្រោះគាត់អ្នកមានសិលណាញោមណាហើយបើនៅអេកអូចអាហ្នឹងអត់សិលទេអ្នកសុំសិលអត់ចេះអេកអូចទេណាញោមនឹងផ្ដាំទាំងអស់គ្នាលឺហើយតែណាតែណានៅអេកអូចអត់មានសិលទេសុំសិលអីនៅចេះនិយាយដើមគេសិលហ្មងមែនទេញោមចឹងអត់ទេសុំសិលអត់ចេះអេអាត្មាមិនដែលចេះនិយាយដើមបសក់ទេណាស់ដល់បសក់តែនិយាយដើមលោកមកអត់ដែលចេះនិយាយដើមទេតិចអាត្មាថាតិចញោមថាពីលោកសង្ស័យទៅទេសនាបានលុយតិចនិយាយដើមឯងទៅអត់ទេទៅនិយាយទៅស្អីមិនមែនដាក់តម្លៃទេណាបើលខោនធីសគុណធីទេទៅគេដាក់តម្លៃមកហើយនោះដល់ណាទេគុណម្បោបានមកសោម1800រីហោណាញោមចឹងយើងទាំងសុំ1500តិចគុណអាចផ្លូវទៅឆ្ងាយសាំងផងអីផងគេគិតហើយហ្នឹងអីតម្លៃហ្នឹងហើយហ្នឹងចាឥឡូវញោមអាត្មាមកទេសនេះមានតាន់តថ្លៃណាមានដែរតថ្លៃណាហើយញោមទេទៅឥឡូវតិចគុណកណាមុនទេហើយសួរញោមនៅដល់ណាព្រៃវែងអេព្រៃវែងដល់មួយលានអីទៅញោមព្រោះសាំងផងអីផងអីផ្លូវឆ្ងាយហើយថ្លៃសម្ភារៈផងថ្លៃសាំងផងថ្លៃស៊ីអត់ច្រឡំថ្លៃឆាន់ផងថ្លៃផឹកទឹកដោះគោទឹកក្រូចតាមផ្លូវផងអញ្ចឹងមួយលានណាឧទាហរណ៍ណាញោមអាហ្នឹងមកវាត្រូវប៉ុន្តែនេះអត់ដែរតថ្លៃសោះមែនទេញោមឲ្យឲ្យមកអត់មិនដែលចេះទៅទាញោមឯណាហើយឲ្យតែចង់ស្ដាប់ធម៌ទៅដល់កន្លែងអត់បញ្ហាឲ្យតែញោមមានមនុស្សស្ដាប់អញ្ចឹងមកទេសហ្មងអត់មានដឹងតម្លៃប៉ុន្មានទេឥឡូវអាត្មាក៏អត់ទាន់ដឹងទាំងប៉ុន្មានទេដល់ញោមដល់អត់ដឹងតម្លៃប៉ុន្មានទេនេះហើយណាស់ណាស់តណាស់ណាស់តែក្បែរបែបវត្តអញ្ចឹងបែបមិនសូវថ្លៃទេបែបបែបវត្តនេះហ្នឹងគេគិតណាបែបសូវថ្លៃមកសាក់បន្តិចអីអីចឹងឧទាហរណ៍ណាញោមអត់ដែលចេះទាថ្លៃអីទេអញ្ចឹងបានន័យថាអូអ្នកមានសិលអញ្ចឹងណោះហើយបើចេះទាថ្លៃមិនមែនអ្នកមានសិលទេលឺហ៎ញោមចាំទុកណាលឺនៅអ្នកតាពាំងទ្រាចាំទុកណាចាំទុកមិនមែនទេឆាន់ក៏អញ្ចឹងដែរដាក់អីឆាន់ហ្នឹងបើដាក់តុកឆាន់អត់បានទេព្រោះបេញវាមិនសូវប្រកែប៉ុន្តែបើចង្ហាន់ដាក់ស្លអីឆាន់ហ្នឹងមិនចេះទាំងញោមអាត្មាអត់ឆាន់សឡអំជូរតកួននេះអាត្មាសុំសឡអនងអត់សូវចេះអាហ្នឹងអញ្ចឹងណាអត់ទេអ្នកមានសិលហ្នឹងមិនមែននិយាយចឹងទេលឺអីញោមខ្ញុំលឺដែរលឺទាំងអស់គ្នាដែរលឺដែរហ៎58នាទីលឺលឺទាំងអស់គ្នាដល់2នាទីទេលឺហ៎លឺហ៎លឺតែ60នាទីលឺច្បាស់ទេលឺហ៎ណាអញ្ចឹងដាក់អីឆាន់ហ្នឹងអត់ចេះទៅខ្វល់ខ្វាយញោមណាទឹកត្រីអត់មានទេសុំទឹកត្រីមើលអត់ទេលោកណាទៅលោឡាអញ្ចឹងនោះណាញោមដល់ហើយញោមញោមមើលតាំងពីដើមមកដែលមុនលោកមកឆានលោកដែរទីទឹកត្រីតិចទៀមតិចតិចទៀមអំបិលវិលមុខទៅលោកទីឯងអត់ទេអត់ទេដាក់អីឆានដាក់អំបិលឆានអំបិលឲ្យខ្ទេចហ្មងហើយបើថាអត់មានអីសោះអំបិលមិនលិចដាក់អីលាយមួយបាយឆានឲ្យខ្ទេចហ្មងអត់ដាច់ចិត្តហើយបើអញ្ចឹងអំបិលគ្រួដាក់លាយមួយបាយហ្មងឆានឲ្យខ្ទេចហ្មងចឹងញោមមុនមកដាក់អីឆានហ្នឹងមែនទេញោមអត់ចេះទីទេហើយមិនចេះនិយាយដើមញោមទៀតទៅដល់វត្តខ្សឹបគ្នាបន្តិចដែរអាហ្នឹងមិននិយាយដើមណាខ្សឹបដែរលោកឯងទៅមិញប៉ុនបានអីឆានអំបិលគ្រូលោកគ្រូមួយបាយអឺដាក់អីឆានហ្នឹងទៅលោកចុះលោកគ្រូឯងមន់ស្ងោបើដាក់អីឆានហ្នឹងទៅប៉ុនយើងអាហ្នឹងយើងក៏និយាយប៉ុណ្ណឹងតែមិននិយាយដើមសោះឯណាមែនទេញោមដល់ចឹងថាសិលជាគ្រឿងលម្អដល់ជនគ្រប់វ័យចឹងអ្នកមានសិលស្អាតស្អាតទេញោមស្អាតទេណាមើលអាត្មាមកស្អាតហ្នឹងស្អាតណាស់ក៏ស្អាតណាស់ញោមញោមសំសិលគឺស្អាតស្អាតអីស្អាតកាយស្អាតអីស្អាតវិចាស្អាតអីស្អាតចិត្តទី3សំដៅទៅលើចាកោបាថៃយ៉ាងកាលយើងនៅលើដើរលើផែនដីវិញយើងនិយាយពីស្បៀងអាហារបាយទឹកនំណែចេញពៅមែនទេញោមវត្តដាក់ដែលត្រូវដើរគឺសំដៅទៅលើចាកោបាថៃយ៉ាងស្បៀងគឺចាកៈស្អីទៅចាកៈចរសាអង្គចរសាចាកោអានតកៈអញ្ចឹងបើបើបល័យអានអញ្ចឹងហៅថាចាកៈចាកៈប្រែថាអីប្រែថាលះបរិច្ចាគធ្វើទានអញ្ចឹងដំណើរទៅមុខហ្នឹងអាស្រ័យចេះធ្វើទានផងណាញោមបានយកទៅតាមបានណាលឺអីញោមទៅពាំងទ្រាណាកំណាញ់ពេកក៏អត់ប្រយោជន៍ទេណាញោមងាប់ទៅអត់មានយកទៅបានទេអាកំណាញ់ហ្នឹងនោះនិយាយមែនទេនិយាយនេះនិយាយស្មោះហ្មងនេះកំណាញ់អត់មានយកទៅបានទេអញ្ចឹងចេះលះបរិច្ចាគធ្វើទានចែកទានឲ្យដល់អ្នកក្រឲ្យដល់អ្នកជាប់ភូមិផលរបងទាំងមួយចេះចែករំលែកគ្នាឲ្យដល់អ្នកបួសឬឲ្យដល់អ្នកមានសិលហ្នឹងគេហៅថាចាកៈចាកៈមានពីរកិលេសចាកៈលះកិលេសដូចថ្ងៃហ្នឹងអញ្ចឹងលះហើយញោមលះលះចាកៈ ចាក់លះហ្នឹងលះកំណាញ់មកសុកចិត្តយកពេលវេលានេះមកអង្គុយបត់ជើងមិនមែនស្រួលណាចុកជង្គង់ចុកអីមិនស្រួលទេមិនជាទ្រាំទ្រាំទៅទេបើអត់អេវ៉ាំងលឺតែ2នាទីទៀតអហើយលើអត់ទាន់ចប់បត់ជើងបញ្ចុកលះចាក់នេះលះលះដូច្នេះគេហៅថាលះកិលេសឃើញទេញោមលះកិលេសមួយទៀតទីយចក្រឬហៅថាវត្ថុចក្រឬហៅថាកិលេសចក្រវត្ថុចក្រគឺសំដៅទៅលើលះនេះភេសជ្ជៈស្អីស្អីនេះលះទាំងអស់នេះដែលធ្វើដំណើរទៅជាមួយក្នុងវត្តដាក់បានជាទានដែលយើងត្រូវធ្វើឃើញទេញោមយល់ទេមកទៀតថាយល់ទៀតអត់យល់ក៏ត្រូវតែចាត់ជាតិចប់ទី4បញ្ញាវុទ្ធៈឬបញ្ញាវុទ្ធៈអាវុធគឺបញ្ញាមិញអាវុធដើរលើផែនដីមិញអាវុធមានអីកបិតបថៅផ្កាក់ពលាកក៏ភ្លើងអីចឹងទៅយកយកទៅអត់ត្រូវច្បាប់ក៏ខុសច្បាប់ដើរក្នុងវត្តដាក់អាវុធគឺបញ្ញាព្រោះអីញោមបញ្ញាបញ្ញាកັບឆ្កាអ្វីអ្វីបានទាំងពួងបញ្ញារមែងចាក់ធ្លុះនៅអរិយសច្ចធម៌ទាំងពួងសុសោសੰលបតេបញ្ញាអ្នកស្ដាប់ពធរមែងកើតនៅបញ្ញាភ្លឺថ្លាស្រស់ថ្លាមែនទេញោមមែនមែនចឹងបានត្រូវស្ដាប់ផងត្រូវរៀនផងត្រូវបរៀនផងត្រូវពយល់ផងដើម្បីឲ្យបានបញ្ញាជាប្រតិបសម្រាប់ដើរបំភ្លឺការពារពេលដែលយើងដើរក្នុងវត្តដាក់សង្សារនេះទៅម្នាក់ឯងតយកបញ្ញាទៅការពារមែនទេញោមហើយបញ្ញាទៅការពារស្លាប់ទៅមិនមានគ្នាបាននាវាជាពំនាក់ចម្លងផុតគ្រោះថ្នាក់ចាកមន្ទិលសង្ខារាសិលទុកដោយតួយានទៀនទុកដូចជាស្បៀងអាហារភាវនាដោយអាចារ្យលើកខាត់ថាចង្អុលផ្លូវទៅកាន់លោកខាងនាយដោយរីករាយអត់សត្រូវសុខស្រួលតរៀងទៅឆ្ពោះគោលដៅគឺនិព្វានជាទីសុខសេមសានលះបង់បានចាកមន្ទិលសាធុហ្នឹងនឹងដល់ប្រាប់ចឹងតែចឹងសាធុចឹងសរុបមកវិញអាត្មាក្តីញោមញោមក្តីដើរមានផ្លូវពីរណាញោមណាផ្លូវទី1ដើរនៅលើផែនដីដូចដើររាល់ថ្ងៃហ្នឹងដើរហើយណាញោមណាដើរទៅមកទៅមកហ្នឹងដើរហើយហើយដើរនៅលើផែនដីត្រូវមានរបស់ការពារ4យ៉ាងទី1កល្យាណមិត្តណាញាតិញោមទី2អភិរណៈហ្នឹងស្អីស្អីជាប់ខ្លួនជាប់ប្រាណរបស់របបផ្ទះសម្បែងឯនោះទី3បាថយៈស្បៀងអាហារហូបចុករាល់ថ្ងៃនោះហើយទី4អាវុធគឺប្រាប់ការពារខ្លួនរបស់ញាតិញោមហ្នឹងស្អីស្អីមានទៅសក់ស្របច្បាប់តែឈប់ដើរលើផែនដីដូចទៅហឿននេះគាត់តែដើរក្នុងវត្តណាសទ្ធាមិត្តតាំងត្រូវមានសទ្ធាណាញោមណាចាកោសីលੰអភិរណៈសេដ្ឋាំងត្រូវមានសិលចាកោបាថយ៉ាងត្រូវមានចាកៈបញ្ញាវុធាំងត្រូវមានបញ្ញាគឺដំណើររបស់យើងទៅតែម្នាក់ឯងជាមួយនឹងវត្ថុទាំង4នេះសូមអនុមោទនាចប់ហើយញោមចប់លើក5នាទីទៀតញោមមើលប៉ុណ្ណឹងចុះញោមហើយមិនហ៊ានសន្យាថាចាំមើលទេបន្ថែមថ្ងៃណាទេអត់ទេអញ្ចឹងសូមអភ័យទោសញោមញាតិពុទ្ធបរិស័ទទាំងអស់ក្រែងលោមានខុសមានឆ្គងមានជ្រុលជ្រុះដោយពាក្យសម្ដីណាសូមញាតិញោមខន្តីអភ័យទោសដោយក្តីអនុគ្រោះផងមុននឹងចប់លើកបុណ្យកុសលឧទ្ទិសជូនលោកតាបាសកភីហឿនដែលបានលះលោកនេះពីម្សិលមិញនេះសូមអនុមោទនាបុណ្យធម្មទានវេលារាត្រីនេះបានអនុមោទនាបុណ្យហើយសូមរួចចាកអំពីទីតថោទៀតទៅកាន់សុគតិភពចុះម្យ៉ាងទៀតប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទស្ដាប់ធម៌នៅទីនេះទាំងតាមអ៊ីនធឺណិតតាម Facebook តាមវិទ្យុតាមអីទាំងអស់សូមបានសេចក្តីសុខចម្រើនសូមប្រកបពុទ្ធពរ4និងសម្បត្តិ3មនុស្សទេវតានិងព្រះនិព្វានប្រគុណម្ចាស់លោកពុទ្ធបរិស័ទទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយអយ៉ាងសង្ខេបេអ្នកសមត្តាពធទេសនាសង្កាវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង